បងតណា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 បាយបាយបាយនឹងមែនចិត្តត្រាពងចាំតណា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 និយាយបាយនឹងមែនចិត្តត្រាពងចាំ អើបាច់ ដូចឡាមចូលពី3គ្រឿងលួយ លក់ណា លក់អត់ថតវីដេអូ ទៀតណាកូនទៀតអត់តែញ៉ែគ្នាតិចបានអានេះគឺអញកូន2ធ្វើនេះហើយស្មានកូន2អញចេះស្វិតបាទសូមគ្រប់អនុញ្ញាតជំរាបសួរបងប្អូនខ្ញុំបាទចត្រាវងចាម BA ខ្ញុំបាទបាទណាក្រហមទៀតហើយដោយសារថ្ងៃហ្នឹងស៊ីជាមួយអាឡាក្រហមដែរហ្នឹង OK តោះអញ្ចឹងអាក្រហមនេះខ្ញុំបង្ហាញវីដេអូមុនហើយបាទបង្ហាញវីដេអូមុនហើយហើយអត់តមានគុជបាទអត់តមានគុជហើយអត់តរៀបចំឲ្យ100% OK អញ្ចឹងថ្ងៃហ្នឹងរៀបចំ100%ហើយបងប្អូនណាបាទ OK តោះចឹងឡានគ្រឿងគឺ05បងប្អូនណាព្រោះ05ឆ្នាំ2005 full គេហៅថា full room បងប្អូនណាក្នុងលឿង OK តោះឡានគ្រឿងនេះគឺផ្លាកលេខ BD បងណាផ្លាកលេខ BD 072បាទបំពាក់នៅគុជហើយឲ្យបំពាក់នៅបញេអែមស្នេហ៍បាទណាបាទបញេធម្មតាមិនមែន Android បាទ OK តោះចឹងកន្លែងមើលមកខាងក្នុងមកជុំទៀតបងប្អូនណាឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទណាឡានស្អាតបាទណារៀបចំរួចរាល់អស់មុខក្រោយស្អាតហើយចំហៀងកយ៉ៅកយោងគឺអត់មានប៉ះពាល់ទេពុកម៉ែបងប្អូនណាប៉ុន្តែគ្រាន់ថាឡាននេះប៉ះពីស្រុកគេដែរពេលប៉ះស្រាបាទណាប៉ះខាងតាគៀកនេះបន្តិចបាទណាប៉ះបន្តិចទេមិនមិនធ្ងន់ធ្ងរទេ OK តោះចឹងឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទណា05 full ខ្ញុំបានថតរំអត់រួចហើយបាទអត់មានពុកអត់មានច្រេះទេពុកម៉ែបងប្អូនណាអាគុយ AVM អាគុយ AVM ហើយថ្ងៃមុនខ្ញុំទៅពីអ្នកកាមេរ៉ាមែនហ្នឹងថ្ងៃមុនវាជន់ដល់120បាទណាទៅមកស្វ័យរៀងបាទណាទៅទិញឡានខកជើងនៅនោះហើយជីមើល120មិនធម្មតាជី120ហើយម៉ាស៊ីនក៏អែមនៅតែអែមដែរបាទជើងក្រោមយកអីហាប់ណែនទាំងអស់អញ្ចឹងគាត់ជីគាត់កម្មកាមេរ៉ាមែនហ្នឹងគាត់បើកហើយខ្ញុំចង់ហោះហើយបាទណាជីស្ដាំតែចង់ហោះហើយ OK តោះមើល BA មកនេះទៀតមើលមើលបង្ហាញមើលអញ្ចឹងឡានមួយគ្រឿងនេះពុកម៉ែបងប្អូនណាអញ្ចឹងតម្លៃពុកម៉ែបងប្អូននៅលក់អណ្ដែតទេបើពុកម៉ែបងប្អូនត្រូវការយកជីមុនចូលឆ្នាំបងប្អូនលក់ឲ្យតម្លៃពិសេសបាទណាតម្លៃលក់83និយាយថ្ងៃហ្នឹងតម្លៃលក់83ហ្មងបាទណាតម្លៃលក់តែ83ទេហើយបាច់ថាសុំមកចុះអីទៀតទេព្រោះថ្ងៃមុនខ្ញុំលក់85បាទណាហើយអញ្ចឹងបាច់ខ្ញុំសុំចុះឲ្យឲ្យតអីញ៉ៃៗទេអញ្ចឹងតម្លៃ05ក្នុងលឿងឡានថ្មីឡានស្អាតឡានរៀបចំរួចអគុយ AVM ខ្ញុំគិតថាវាមិនថ្លៃទេបងប្អូនណាអញ្ចឹងចរាចាំវាច្រើនលក់ឡានទិញឡានពីបងប្អូនអ្នកប្រើមកភាគច្រើនធម្មតាយើងយកមករៀបចំអញ្ចឹងឲ្យពួកខ្ញុំបានចំណេញតិចតួចគ្រាន់តែជាក្បាលកាក់ដើម្បីចិញ្ចឹមជីវភាពណា OK តោះអញ្ចឹងបងប្អូននិយាយមួយទៀតតើតជាមួយនឹងឡានកូឡាមួយគ្រឿងនេះបងប្អូនណាឡានកូឡា99ណា99មួយគ្រឿងនេះឡានធានាជូនមកណាឡានធានាជូនអត់មានបុកអត់មានប៉ះទេធានាជូនមកបងប្អូនហើយមានបងប្អូនក្នុងក្រុមក្នុង comment ម្នាក់បាទខ្ញុំបង្ហោះវីដេអូលើកមុនគាត់និយាយថាគាត់សួរថាអ្នកលក់ឡាននិយាយតែអញ្ចឹងបាទអ្នកលក់ឡាននិយាយតែអញ្ចឹងមិនបងប្អូនឡានស្អាតបានស្អាតប្រាស្អាតឡានស្ទើប្រាស្ទើបាទណាអញ្ចឹងឡានមួយគ្រឿងនេះខ្ញុំប្រាស្អាតអត់បកប៉ះស្អាតម៉ាស៊ីនច្រើនទៀតហើយបើសិនណាបងថាអ្នកលក់ឡាននិយាយអញ្ចឹងរឿងបោះសិតបងបងខ្ញុំក៏មានទៅវែកញែកអីច្រើនដែរបាទធម្មតាទេការរកស៊ីតែជួបឯងបកគលនេះបកគលនោះធម្មតាមតិយោបល់របស់អតិជនក៏ដូចជាមតិមតិរបស់គេហៅថាភ្ញៀវណា OK អញ្ចឹងយើងទុកភ្ញៀវជាស្ដាច់ទៅបាទណាបាទតែចរិតដូចអាចអត់មាននិយាយជាមួយទេ OK OK តោះអញ្ចឹងឡាននេះគុជរួយអស់រួយហើយបាទណា OK តោះអញ្ចឹងមកគ្រឿងនេះបងប្អូនបងលក់បាទណាលក់ក្នុងតម្លៃថ្ងៃនេះដូចគ្នាអញ្ចឹងតម្លៃ47បងប្អូនបាទលក់4700បងប្អូនណាលក់4700ឡានថ្មីដឹកដឹកសាំស៊ីនច្រើនអាគុយអសំទោសម៉ាស៊ីនដូចជាប្រអប់លេខជើងក្រោមហាប់ណែនមិនសិនជាអែមស្នេហ៍ OK តោះអញ្ចឹងអូនឯងថតរឿងឆ្ងាយទីមើលឲ្យឲ្យបងបង្ហាញនៅគេហៅថារូបភាពស្រស់សង្ហាក៏ដូចជាស្រស់ស្អាតអំពីឡានមួយគ្រឿងនេះ05 Full និងឡានមួយគ្រឿងនេះឆ្នាំ1999ហើយ OK តោះអូនឯងហត់រៀងហត់មកទីបងអូនឲ្យហត់តិចបងឈើធ្វើវីដេអូតាក់ទាញបន្តិចបងណា OK តោះអញ្ចឹងតម្លៃបងប្អូនបានដឹងហើយឡានពីរគ្រឿងមួយនេះអញ្ចឹងតម្លៃមួយនេះគឺអត់លក់ទេបាទខ្ញុំផឹងសួរទេបាទខ្ញុំលក់តែពីរនេះទេ OK តោះអញ្ចឹងតើតបងប្អូនจะថាលឿនលឿនមកណាអរគុណច្រើនហើយសម្រាប់ការមុនចូលឱកាសមុនចូលអញ្ចឹងតម្លៃគឺបងប្អូនប្រាប់អស់អស់ OK តោះអញ្ចឹងសូមអរគុណបងប្អូនណាដែលតែកងកងសម្បត្តិត្រាពងចាមក៏ដូចជាភរិយាខ្ញុំបាទ BA កំពង់ចាមអើច្រឡំ BA អញ្ចឹងដូចគ្នា OK អញ្ចឹងសូមខ្ញុំនិយាយច្រើនក៏ច្រើនហើយនេះគាត់បាទអូបាទអរគុណ fan គ្រប់ត្រូលគាត់ស្គាល់អញ្ចឹងយើងចត្រាយើងខំណាអីបើកាត់អញ្ចឹងរស់រាយបាទហ្នឹងហើយអញ្ចឹងអរគុណបងប្អូនបាទទីតាំងបងត្រាពងចាមនៅត្រង់កាស្ពីងគិសនានៅដដែលបងប្អូនណានៅស្រុកជាការ៉ាស់បាទ OK បងប្អូនបើកធ្វើឡានមួយដែរ OK តោះអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងទេសូមអរគុណបាទណាសូមអរគុណសូមគោរពលា bye bye.